ស្សនិកជនជាទីគោរពយើងដឹងហើយថាដោយសារតែវិបត្តិ COVID-19 បានជះឥទ្ធិពលយ៉ាងខ្លាំងទៅដល់វិស័យសិល្បៈដោយនៅក្នុងនោះខ្សែភាពយន្តជាច្រើនមិនត្រូវបានចាក់បញ្ចាំងដោយសារតែរោងភាពយន្តនានាផ្អាកដំណើរការយ៉ាងណាមិញនៅតែមានសិល្បករមួយចំនួនអាចរកចំណូលបានច្រើនប្រចាំឆ្នាំខណៈថ្មីថ្មីនេះកំពូលតារាសម្ដែង The Rock ត្រូវបានគេរាយការណ៍ថាខ្លាចជាតារាសម្ដែងដែលរកចំណូលបានច្រើនបំផុតក្នុងរយៈពេល1ឆ្នាំជាមួយនឹងចំនួនទឹកប្រាក់ 87.5 លានដុល្លារអាមេរិកបាទទោះបីជាវិបត្តិ COVID-19 បានជះឥទ្ធិពលយ៉ាងខ្លាំងដល់វិស័យសិល្បៈក្នុងនោះខ្សែភាពយន្តជាច្រើនមិនត្រូវបានចាក់បញ្ចាំងដោយសាររោងភាពយន្តផ្អាកសកម្មភាពក្តីយ៉ាងណាមិញនៅតែមានសិល្បករមួយចំនួនអាចរកចំណូលបានច្រើនជាងគេក្នុងស្ថានភាពនេះខណៈកំពូលតារាសម្ដែង Wendy Johnson ហៅ The Rock ថ្មីថ្មីនេះត្រូវបានគេរាយការណ៍ថាបានជាប់ឈ្មោះជាតារាប្រុសរកចំណូលបានច្រើនបំផុតនៅលើពិភពលោកបើតាមការចេញផ្សាយរបស់សារព័ត៌មាន BBC នៅថ្ងៃទី12ខែសីហាឆ្នាំ2020បានឮដឹងថាកំពូលតារាសម្ដែងនៅក្នុងរឿង Fast and Furious គឺ Wendy Johnson ហៅ The Rock រកចំណូលបានរហូតដល់ទៅ 87.5 លានដុល្លារអាមេរិកក្នុងរយៈពេល1ឆ្នាំគិតចាប់ពីថ្ងៃទី1ខែមិថុនាឆ្នាំ2019ដល់ថ្ងៃទី1ខែមិថុនាឆ្នាំ2020ក្នុងនោះគ្រាន់តែសម្ដែងក្នុងភាពយន្តមួយរបស់ Netflix ដែលមានចំនួនជើងថា Red Notice គឺលោកមានតម្លៃខ្លួនរហូតដល់ទៅ 23.5 លានដុល្លារអាមេរិកអាណោះគួរជម្រាបផងដែរថា The Rock ត្រូវបានគេចាត់ទុកថាជាកំពូលតារាសម្ដែងដែលមានភាពជោគជ័យមួយរូបនៅក្នុងវិស័យ Hollywood ដែលរកចំណូលបានច្រើនជាងគេគិតត្រឹមពាក់កណ្ដាលឆ្នាំ2020នេះលោកចាប់ផ្ដើមអាជីពជាតារាសម្ដែងជាលើកដំបូងនៅក្នុងឆ្នាំ1999តាមរយៈការលេងបោកចំបាប់នៅលើកញ្ចក់ទូរទស្សន៍